សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងគ្នាថ្ងៃនេះតបអបកម្មវិធីពី Channel នឹងខ្ញុំបាននាំអរងប្រិយមិត្តមកជួបជាមួយនឹងកម្មវិធីថ្មីថ្មីប្រចាំថ្ងៃខ្លាំងមែនចែម្ចាស់អង្គវិសតទម្លាយឈុតបុណផាកថោបនាងហាយឆ្លាតផ្លែផ្កាទៅសង្ខាចាស់បែបនេះទៀតថាដើម្បីឲ្យដឹងការច្បាស់អំពីរឿងរ៉ាវតេតតូនទៅនឹងអត្តបទនេះសូមប្រិយមិត្តជួយ Subscribe នឹង Like ជាលរៀបរាប់សរសេរអូសក្រឡាច្រើនពីប្រុសមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ច្បាស់ទីស្គាល់ហើយនិងជ្រាបហើយអំពីរឿងរ៉ាវកន្លងមកជុំវិញនឹងរឿងរ៉ាវស្នេហារបស់ម្ចាស់ហាង V Soap និងអតីតសង្សារចាស់របស់គាត់ជាមួយនឹងគ្រូជោគជ័យឈ្មោះប៊ុនផាដោយឡែកក្រោយរឿងនេះបានស្ងប់ស្ងាត់មួយរយៈធំស្រាប់តែមកដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2022នេះម្ចាស់ហាង V Soap Santy កបបានទម្លាយឈុតពិសេសពិសេសដែលលោកបុណ្យផាបានថោបនាងឲ្យមហាជនបានដឹងព្រមទាំងបងអស់សាផ្លែផ្កាឌឺដងឡងទៅអតីតកសងសាចាស់របស់ខ្លួនទៀតគឺលោកជាច័ន្ទទ ूला ដោយនាងបានរៀបរាប់ដូចនេះថាកុំអ້ອຍពូកែថាខាងស្រីថោបខាងប្រុសរហូតពេកមនុស្សប្រុសពុតប្រកតមិនចេះញេះញោផុសអីច րան ទេគេស្រឡាញ់ក្នុងជាតិ ជួនកាលគេមិនអើយនឹងដឹងចិត្តគេទៀតមានតែស្រីនឹងឯងបើមនុស្សចាប្រោះអ្នកផុសខាងស្រីរហូតវិញខ្ញុំគិតថាប្រោះនោះទុនជ្រាយចាបាក់មិនបាច់ធ្វើអីទេមួយថ្ងៃមួយថ្ងៃគិតតែពីស្នេហាហ្នឹងទៅមនុស្សខ្ញុំស្រឡាញ់ខ្ញុំចង់បង្ហាញឲ្យគេដឹងចឹងហើយសួរថាអ្នក4ឆ្នាំមុន ខ្ញុំដែលផុសមកផុសឲ្យអ្នកទាំងអស់គ្នាឃើញអត់ពាកមួយឃ្លានេះគឺជាពាកចេញពីមាត់របស់ម្ចាស់ហាងវិសបជាពិសេសគឺចេញពីករអៅមេដូងមកតែម្ដងដែលនាងផុសរូបទាំងអស់នេះឲ្យប្រើពាកឌឺដងផ្លែផ្កាទៅសងសាចាស់បែបនេះហាសបញ្ជាក់ថាសងសាចាស់នេះមិនមែនជារឿងរ៉ាវទើបតែនឹងកើតថាមានអ្នកទី3នោះទេប្រុសនាងមណ្ដាសុំប្តីតែផុសមួយព ក៏ដូចជាមិនដែលបង្ហាញការថើបការស្និទ្ធស្នាលជាមួយគ្នាឲ្យមហាជនបានឃើញឡើយអស់រយៈពេល4ឆ្នាំព្រោះតែនាងមិនស្រឡាញ់ប៉ុន្តែហេតុអ្វីក៏រស់នៅជាមួយគ្នាបានរហូតដល់មានការរកស៊ីមានមុខរបរមានលុយកាក់ខ្ទង់លានដុល្លារទៅហើយនោះប៉ុន្តែពេលស្គាល់គ្រូជោគជ័យបុណ្យភ័ក្រនេះខ្ញុំគឹនាងបង្ហាញឲ្យគេដឹងច្បាស់ថានាងស្រឡាញ់ខ្លាំងណាស់នាងអោបថប់ខាងប្រុសរហូត ហើយនាងបានបញ្ជាក់នៅក្នុងការសរសេរផុសនេះទៀតថាប្រុសស្រឡាញ់បានគេថើបបានគេថតផុសរហូតចំណែក4ឆ្នាំមុននាងដែលផុសរូបចាមកផុសឲ្យគេឃើញអត់គឺអត់ទេនេះធ្វើឲ្យមហាជនបានស្ដាប់លឺហើយពੁੱតជាខ្លាំងដែរខ្លាំងណាស់នាងធ្វើឲ្យម្នាក់ម្នាក់សោកសាយជាមួយនឹងនារីជើងខ្លាំងដែលជាម្ចាស់ហាងវិសោធប្រកាសជាមានបេះដូងចា ដែលរឹងមាំខ្លាំងណាស់សម្រាប់ស្នេហាមួយនេះប៉ុន្តែអ្នកដែលនៅជ្រ่มជ្រែងនាងអស់រយៈពេលជាង4ឆ្នាំនោះគឺគ្មាននៅក្នុងចិត្តនាងជាយូរណាស់មកហើយចែកដូច្នេះតបព័ត៌មានតេតោងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel លោកខ្ញុំសូមអរគុណនិងសូមគោរពលា